្រើនគាត់ហើយខ្ញុំក៏ខ្ញុំជួយប្រើទៅទីរបស់បានក្នុងពេលនេះគឺក្រុមការងារដៃរបស់ខ្ញុំចាស់បានចាប់បានឈើខំមែនតើព្រោះហើយនេះខ្ញុំមើលឃើញហើយថាមានការចាប់បានយ៉ាងគ្រប់ទីក៏ចំណុចការវីដេអូនេះគឺជាទៀតបានថ្ងៃសម្រាប់បាទនេះគឺជាឈើដែលខ្ញុំកំណត់ទៅមែនតើព្រោះតែបានតាំងថាខ្ញុំប្រឹងរកបានចាប់បាទឈើគឺធំធំមែនតើបងនេះបងបងនេះគឺឃើញ